តាំងពីវ៉ាកងចិត្តមួយខែមកអត់ដែលបានចេញវីដេអូសោះដោយសារតែរវល់ពេកចឹងហើយថ្ងៃនេះរៀងតនេតិចហើយណាមួយត្រូវចេញក្រៅផងក៏ឆ្លៀតពេលថតវីដេអូបន្តិចដាក់មកវីដេអូកុំឲ្យស្ងាត់ពេកចឹងហើយក៏អត់មានទៅដើរលេងអីណាឆ្ងាយដែរគ្រាន់តែទៅផ្សារនៅជិតផ្ទះបងខ្ញុំហ្នឹងជិះប្រហែលជា10នាទីអីដល់ហើយផ្សារហើយនៅផ្សារហ្នឹងក៏សម្បូរហាងខ្មែរយើងរៀងច្រើនដែរតែតោះហ្នឹងក៏បានចូលបានអីដែរគ្រាន់តែដើរមើលហើយដើរថតតិចហើយក៏មកវិញតិចបានរបស់តិចតួចហើយក៏មកផ្ទះវិញចឹងហើយនេះជាតាមផ្លូវដែលទៅផ្សារនឹងជិះទៅអត់យូរទេប្រហែលជា10នាទីជាងអីទៅដល់ហើយឃើញមើលជាទុំចឹងមែនប៉ុន្តែនៅក្រៅវិញបាញ់និយាយហ្មងក្តៅខ្លាំងមែនតែនហ្មងខែនិយាយវាថាអាកាសធាតុវិញក្តៅខ្លាំងមែនតែនហ្មងត្រឹមតែ28អង្សាប៉ុន្តែក្តៅជាងនៅខ្មែរទៀតមុំតឡើងដល់30ទៀតមិនដឹងមិនទេក្តៅហ្មងហើយឥឡូវបន្ទាប់ពីជិះឡានអស់10នាទីឥឡូវបានមកដល់ហើយចាប់ដើមដើរចូលទៅមើលនៅក្នុងផ្សារហ្នឹងហ្មងជមើលថាមានអីគេខ្លះនៅក្នុងហ្នឹងហើយនៅហ្នឹងក៏មានតែខ្មែរយើងដែរមានគ្រប់ជាតិសាសន៍អញ្ចឹងណាដែលវាថាដូចតំបន់អាស៊ីហ្មងមានទាំងថៃវៀតណាមអីចឹងសម្បូរនៅហ្នឹងតែបើហាងខ្មែរយើងហ្មងដែលជារបស់ខ្មែរយើងគាត់ពាក្យច្រើនគាត់ដាក់សខ្មែរឲ្យឈ្មោះខ្មែរនៅលើនឹងច្បាស់ហ្មងប៉ុន្តែបើសិនជាប្រភេទបែបហាងអាស៊ីហាងអីគេគាត់ដាក់ទង់ជាតិទេប៉ុន្តែអត់មានអក្សរខ្មែរនៅលើនឹងទេហើយឥឡូវគាត់ដើរមើលសិនទេអត់ទាន់បានទិញអីទេដើរមើលគេមើលឯងសិនដល់ពេលបកមកវិញអាហ្នឹងมันត្រូវទិញអីទិញរបស់ទិញអីហើយយើងឡើងឡានមកវិញហ្មងហើយបងខ្ញុំគាត់នាំដើរនាំមើលឲ្យស្គាល់ចឹងថាតំបន់ហ្នឹងក៏សបោខ្មែរយើងមានខ្មែរយើងមកនៅច្រើនដែរតែនេះខ្ញុំដើរផុតមកក្រៅហើយដើរចេញមកខាងក្រៅនេះវិញហើយដើរឡើងមកជុំហើយបន្ទាប់មកបានយើងចូលទៅក្នុងវិញអានេះគឺនៅខាងក្រៅផ្សារទេដែលកន្លែងផ្លូវធំដែលគេចូលមកផ្លូវដែលយើងត្រូវចូលហើយបន្ទាប់ពីដើរអស់ចិត្តហើយឥឡូវក៏ចាប់ផ្ដើមដើររកទិញរបស់ទិញអីដែលយើងត្រូវទិញយកទៅវិញចឹងពីម៉ាតខ្ញុំចូលទិញនេះក៏មានម៉ាតខ្មែរយើងដែរម៉ាតអាស៊ីទេដឹងថាតកែហ្នឹងជនជាតិអីគេទេគ្រាន់តែថាមានអីវ៉ាន់ខ្លះដែលជារបស់ខ្មែរយើងដែលនាំចូលមកលក់នៅក្នុងនឹងដែរទីទៅមានបន្លែមានគ្រឿងក្រៅសពគ្រប់បែបយ៉ាងដូចទៅនៅខ្មែរយើងដែរចឹងមានទាំងអស់យើងចង់បានអីក៏មាននៅហ្នឹងគ្រាន់តែថាវារៀងថ្លៃតិចចឹងវាដូចនៅខ្មែរទេហើយនេះជាហាងលក់ម្ហូបខ្មែរហ្មងដែលគាត់ដាក់អក្សរខ្មែរច្បាស់នៅលើហ្នឹងហ្មងអត់ឲ្យយើងពិបាកទេទៅពេលយើងមកហើយបន្ទាប់ពីដើររៀងហត់តិចហើយឥឡូវក៏មកទិញទឹកពៅផឹកអ្នកមកកៅសិនដាក់ឲ្យរៀងមានកម្លាំងតិចព្រោះដើររៀងបែកយកឲ្យសេកទឹកដែរចឹងហើយទឹកអំពៅហ្នឹងមិនមែនខ្មែរអ្នកលក់ទេណាជនជាតិវៀតណាមទេដែលលក់នៅហ្នឹងហើយទឹកអំពៅមួយកែវហ្នឹងបើគិតជាលុយដុល្លារប្រហែលជា3រៀលជាងហើយថាដើរមកវិញហ្នឹងហើយបន្ទាប់មកបងខ្ញុំគាត់ឃើញឥឡូវគេលក់រៀងថោកដែរថោកជាងនៅក្នុងម៉ាតចឹងណាហើយគាត់ក៏ទិញហ្មងទៅទិញបានមួយផ្លែទៅអីវ៉ាន់ដែលយើងទិញបានហ្នឹងមានតែអាឡឹកហ្នឹងហើយនឹងបន្លែមិនតិចហ្នឹងសម្រាប់យើងទិញយកទៅបុកល្ហុងយប់ហ្នឹងហើយបន្ទាប់មកក៏យើងមកដល់កន្លែងឡានវិញហើយក៏ធ្វើដំណើរទៅផ្ទះវិញដែរហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរថ្ងៃហ្នឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀតបាយ